បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញតិចនិចក្នុងការ share wifi ចេញពីម៉ាស៊ីនរបស់អ្នកនរគ្នាជាពិសេសនៅលើ Windows 10តែម្ដងណាឧទាហរណ៍ខ្ញុំមាន wifi ដែលខ្ញុំបានចាប់មកហើយខ្ញុំ share wifi ចេញពីម៉ាស៊ីនរបស់ខ្ញុំមួយទៀតឧទាហរណ៍ laptop របស់ខ្ញុំ signal វាខ្លាំងវាចាប់បានអាចប្រើបានលឿនដល់ពេលទូរស័ព្ទឬក៏អីឬក៏ម៉ាស៊ីនផ្សេងមួយទៀតវាខ្សោយវាចាប់អត់បានអញ្ចឹងខ្ញុំចង់ share ចេញពីម៉ាស៊ីនបងខ្ញុំនេះទៅទូរស័ព្ទតាមម៉ាស៊ីនផ្សេងទៀតអូខេឥឡូវជួយមើលបងប្អូនគ្នាអូខេឥឡូវខ្ញុំសូមធ្វើការ connect wifi សិនណាខ្ញុំ turn on wifi បងខ្ញុំនេះហើយខ្ញុំ computer 101ខ្ញុំធ្វើការ connect វាណាអូខេឥឡូវ wifi បងខ្ញុំ connect រួចហើយណាអញ្ចឹងខ្ញុំអាចចូលកាន់ channel បងខ្ញុំអឺ computer 101ណាអញ្ចឹងចូលកាន់ channel នេះគឺ internet ដែរណាអូខេអូខេអញ្ចឹងនៅក្នុង channel នេះសិនបើអ្នកនរគ្នាមិនទាន់បាន subscribe សូមជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីហើយតែនៅក្នុងមាន200វីដេអូជាអ្នកឯទៀមថែមដូចជា Vertical PowerPoint ជាមួយនៅ Computer Tip and Tricks ផ្សេងៗណាអូខេឥឡូវខ្ញុំចង់ share Wi-Fi ទៅកាន់ម៉ាស៊ីនផ្សេងណាអូខេឥឡូវនៅទីនេះខ្ញុំអត់ទាន់បានធ្វើអីទេអូខេអញ្ចឹងនៅទីនេះខ្ញុំធ្វើការ share នៅ Wi-Fi សិនយើងចូល Mobile Hotspot ណាហើយបើសិនបើអ្នកប្រើ Windows 10គឺអាចមាននៅទីនេះហើយឬក៏អ្នកប្រើ version ផ្សេងបើមានក៏អាចប្រើប្រាស់បានឬក៏អ្នកអាចធ្វើការ comment បានផងដែរណាចំពោះអ្នកប្រើ Windows 8ឬក៏ Windows 8.1 អញ្ចឹងឥឡូវខ្ញុំប្រើ Windows 10ណានៅទីនេះអូខេឥឡូវយើងclick mobile hotspot អញ្ចឹងវាបានបង្កើត mobile hotspot បាត់ហើយនៅពេលនេះអញ្ចឹងសួរថា password អីគេអញ្ចឹងឥឡូវយើងចូលទៅមើលទៀតណាយើងអ្នកទាំងអស់គ្នាចុចមកស្ដាំទៅលើនេះមកកូដទៅលើmobile hotspot ពន្យល់នេះគឺ setting អញ្ចឹងនៅទីនេះគឺការ share internet over wifi អញ្ចឹងនេះខ្ញុំបាន set អញ្ចឹងនេះអាចធ្វើការ editនៅឈ្មោះបានណានេះវាអាចធ្វើការបដូរឈ្មោះហើយនឹងធ្វើការកំណត់នៅpassword របស់អ្នកនរគ្នាណាហើយណាក៏ត្រូវបានត្រូវបង្វៃខ្ទង់ដែរណាមានលេខមានអក្សរឬក៏លីគ្នាឬក៏អីតាមតម្រូវការណាហើយអានេះយើងចង់យក 2G ឬ 5G ឲ្យវាយើង any available អញ្ចឹងវាមកជាបញ្ហាទៅ 2G ក៏បាន 5G ក៏បានអញ្ចឹងអ្នកនរគ្នាធ្វើរួចហើយ save ណាហើយនៅក្នុងនោះយើងអាច connect បានរហូតដល់8 device ណាឥឡូវអត់ទាន់មាន device ណា connect ទេឥឡូវខ្ញុំសូមធ្វើការ connect ខ្ញុំយក iPhone មកខ្ញុំធ្វើការ connect Wi-Fi មួយនេះណាអញ្ចឹងយើងនៅទីនេះក៏អត់ទាន់មានឃើញណា0ឬ8ណាឥឡូវខ្ញុំយក iPhone មកខ្ញុំធ្វើការ connect មួយវាโอเคឥឡូវខ្ញុំនៅលើទូរស័ព្ទខ្ញុំសូមធ្វើការបិទនៅ Wi-Fi របស់ខ្ញុំសិននេះបាទទៅខ្ញុំបិទនៅ data ហើយខ្ញុំបិទនៅ Wi-Fi នេះខ្ញុំដូរ Wi-Fi ណាអញ្ចឹងខ្ញុំ connect យក desktop នេះមកវិញ desktop 0031ណាអញ្ចឹង password របស់មកខ្ញុំគឺ1 2 3 4 5 6 7 8 9 0 join អូខេអញ្ចឹងអ្នកនរគ្នាឃើញ device មកហើយនេះ device ខ្ញុំឈ្មោះរៀង computer 101ហើយប៉ុណ្ណេះហើយ mac address វាប៉ុណ្ណេះអញ្ចឹងយើងសាកទៅមើលខ្ញុំចង់បើកនៅនេះ Google ណាដល់ខ្ញុំចូលទៅកាន់រៀនបាត់នេះ website របស់ខ្ញុំ
Ok, chúng sẽ mà cho một bàn nữa. Ok. Chẳng bao giờ mới nào thì ní cứ thêm ọt bà xì chì gì nữa. Ok. Chúng sẽ mà bà bàn nào thì ní. À lâu khi mà tôi đặt về thế. Hay dừng cho tôi cần khả năng tu sạm mùi tiếng. Hạt tá viên khơi nguyên phần màn device chỗ là tí ní dừng khơi nguyên mùi device. Chúng xem vô Android sẽ cả khả năng mùi tiếng. Ok, xem vì password mùi phì vầy bốn trăm mùi phần vầy bốn sôn. Khả năng. Chúng ta có thể khởi miễn device mùi tiết khả năng cho mọi người. Ok. Chúng miễn device tì. Chúng ta ai khả năng bàn là hốt đồng bầy nhé. Ai thuộc cả xe về bàn. Chúng ta phải nâng cư cả nà dưỡng bật mặt sân mùi nhé cư. Tù sạp tặng ổn nâng ọt ai thuộc cả lên internet được gọi bàn này. Mặt sân bật nhé bật ở nít có ọt ai miễn device này khả năng ngọt và to tiết bàn này nhé. Chúng ta chưa vị trí xác nông ca xe. Những ạch bật. Những ạch bật một vinh nhé. Cả nạch bật một vinh cứ áp xin xích nạch bật rải tờ dương thư ca khẩn nạch. Cả nạch dương click một đón bác, click một đón tiết bật nhé. Bật chẳng dương cho thư mơ xích tính. Ở tuần miền device xin cả nạch dương chẳng. Cả nạch thêm vô device mùi thư. Khẩn nạch chỗ viên nâng và hai nâng nâng ok nè vì vậy nó khẩn nạch bà đây nè cái nhé vì hai nâng nè ok sự khâm thân nét ọc nè bàn riêng ở vầy thông mây bì video mùi ní hay bà sân bà nét ọc nè mình tốt màn subscribe chúng chú ý thức cả subscribe hay nó khẩn nạch chẳng bàn nạt link description để nét ọc nè anh mưu thay màn khoảng này được chỉ mạch server Excel PowerPoint chú mùi nông công tờ tịnh nền phim xe hãy bật sân bà nhận tổng hợp này cho chật video này xong chú ý thức cả like hay đừng share mùi phóng bạn ở con chân.